ជំរាបសួរក៏ដូចជាសួស្តីអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាស្វាគមន៍មកកាន់ Study Buddy ដោយដែលអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺយើងយកអ្វីថ្មីមកចែករំលែកអ្នកទាំងអស់គ្នាទៀតហើយដោយយើងប្រើប្រាស់សៀវភៅ New Cutting Edge ហើយកម្រិតវាគឺ elementary ដដែលអូខេដើម្បីឲ្យអ្នកទាំងអស់គ្នាបានដឹងអំពីមូលដ្ឋានគ្រឹះបានច្រើនហើយក៏ដូចជារំលឹកទៅលើអ្វីដែលយើងធ្លាប់បានរៀនដែរជាទូទៅយើងធម្មតាទេតកតងជាមួយការរៀនគឺយើងត្រូវអនុវត្តជាប្រចាំយើងត្រូវហ៊ានជាប្រចាំអញ្ចឹងណាហើយកុំគិតថាអូវាស្រាលវាងាយមិនបាច់រៀនក៏បានអត់ទេការរៀនត្រូវតែរៀនជាប្រចាំណាអូខេអញ្ចឹងខ្ញុំបញ្ជាក់តិចដែរមុននឹងយើងចូលទៅកាន់ module 0អានេះគឺជាដូចថា starter of the book អញ្ចឹងហ្នឹងហើយអញ្ចឹងវាគឺចំណុចចាប់ផ្ដើមដំបូងគេរំលឹកយើងខ្លះៗហេខ្ញុំចង់បញ្ជាក់អ្នកទាំងអស់គ្នាដែរថា Study Buddy យើងមានថ្នាក់រៀនភាសាអង់គ្លេសពេលល្ងាចពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះហើយបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់រៀនអាចឆាតមកកាន់ Study Buddy បានកម្រិត elementary ដូចគ្នាអញ្ចឹងអូខេហ្នឹងហើយតោះអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅកាន់module 0ឬក៏ module starter របស់យើងតែម្ដងអូខេអញ្ចឹងដូចដែលអ្នកនរគ្នាបានឃើញអញ្ចឹងគឺវាអត់មានអីទេវាមានតែប៉ុណ្្នឹងណាមានតែលេខថ្ងៃហើយនឹងពាក្យសាមញ្ញមួយចំនួនអញ្ចឹងលេខ1គេថា rearrange the mix up letters to make common words ចឹងមក rearrange រៀបចំម្ដងទៀតបានពាក្យទាំងអស់ហ្នឹងវាអត់តាមលំដាប់លំដោយទេអញ្ចឹងគេឲ្យយើងរៀបចំម្ដងទៀតឲ្យតាមលំដាប់លំដោយហេហើយពាក្យទាំងអស់ហ្នឹងងាយឯងពាក្យហ្នឹងគឺ common words ពាក្យដែលយើងដឹងហ្មងនិយាយទៅហើយយើងប្រើជាប្រចាំណាអូខេដូចជានេះគេទៅជា man បុរសចុះនេះទៅជា number 2 is woman ស្ត្រីណាចុះនេះមានអីគេអីណាណៃហ្នឹងគិតតិចមើលអ្នកនរគ្នាគិតតិចមើលលេខ4គ្រាន់តែកលេចមើលដឹងហើយណា chair អូខេចុះលេខ5 door sorry ទ្វារដល់ពេលលេខ6 boy អូខេលេខ7អីគេទៅជាមើលមកផ្លែអត់ឃើញទេយើង move on ទៅចុះលេខ8 notebook ណា notebook បានន័យថាសភៅសរសេរ and លេខ9 window ណា window okay and number 10 sunset ថ្ងៃលិចណា sunset ថ្ងៃលិច and 11 pen ប៊ិចណា and 12 អីគេ girl ណាអូខេចុះពាក្យដែលយើងអត់ដឹងនេះលេខ7ហើយលេខ3ដែលហ្នឹងត្រូវការគិតតិចណាតែដល់គ្នាសាក់គិតតិចមើលខ្ញុំមើលមកផ្លែដូចជាអត់ដឹងណាអូខេអញ្ចឹងបើសិនជាអ្នកទាំងគ្នាដឹងលេខ3ហើយនិងលេខ7ដាក់ comment នៅខាងក្រោមណាគិតតិចណាអូខេតោះឥឡូវយើងចូលមកកាន់exercise 2គឺ write the numbers from 0 to 21 អូខេចឹងគេឲ្យយើងទៅសេជាអក្សរម្ដងណាចឹងដូចនេះលេខ1 wand ចឹង O N E ចឹងនេះ B 4 F O U R ណា 4 and C 15មិន5ទេ 5ហើយ10ណា 15 okay and letter D 2 T W O 2លេខ2 and E 8 E I G A T okay 8លេខ8 and លេខ20 20 T ណាកតុយ T និយាយទៅឲ្យតែ20 30 40 50 60អីចឹង T អូខេ and G គឺ number 3ណា3 T A 3ណា3 and number letter H 12 okay T W E
L V E 12 okay 12 okay ចឹង exercise 2 គឺ write numbers គឺតែប៉ុណ្្នឹងអត់បបាក់ឯណាអត់បាក់ឯ okay ចុះ exercise 3 days of the week ថ្ងៃនៅក្នុងសប្តាហ៍តើអត់មាន7ថ្ងៃណា write the missing letters to make the days of the week ចឹងគេឲ្យយើងបំពេញចន្លោះដែលបាត់ណាអក្សរដែលបាត់ហ្នឹងដើម្បីឲ្យវាទៅជាថ្ងៃគេដូចជាលេខ1គេ Monday ចឹងអ្នកបន្តពីថ្ងៃច័ន្ទ Tuesday ថ្ងៃអង្គារ Tuesday ហើយ day នេះ Tuesday and បន្តមកដល់ថ្ងៃពុធមានអ្នកខ្លះគាត់អាន Wednesday អាហ្នឹងអត់ត្រូវទេណាថ្ងៃពុធមានតែសំឡេងពីរម៉ាត់ទេគឺ Wednesday ហើយ day ណា D ហ្នឹងគឺ silent letter អញ្ចឹងយើងអត់បញ្ចេញសំឡេង D ទេណា not Wednesday ណា Wednesday ណាថ្ងៃពុធពហុ Thursday ណា Thursday ថ្ងៃពហុ and ថ្ងៃសុក្រ Friday ហើយ day ណា Friday ថ្ងៃសុក្រថ្ងៃសៅរ៍ Saturday មានតែថ្ងៃសៅរ៍មួយទេតែមាន3សំឡេងណាគេហ្នឹង2សំឡេងដល់អូខេ and ថ្ងៃអាទិត្យ Sunday អូខេថ្ងៃអាទិត្យមកពី sun ព្រះអាទិត្យបូកជាមួយថ្ងៃអាទិត្យអូខេហ្នឹងហើយអញ្ចឹងនេះគឺ days of the week មានតែប៉ុណ្្នឹងណាមានតែប៉ុណ្្នឹង and last one is numbers from 1 to 100 ឬក៏100 do the calculation បានន័យថាយើងកណនាបូកដកគុណចែកណា then write the numbers in full បានន័យថាយើងកណនាហើយយើងទៅសេលេខហ្នឹងជាលេខពេញណាឧទាហរណ៍នេះ21បូកជាមួយនឹង42អញ្ចឹង21 42ស្មើនឹងប៉ុន្មាន63អញ្ចឹងយើងទៅសេមក21 and 42 is 63ណាបានន័យថា21និង42គឺ63កន្លែង n ហ្នឹងយើងអាចដាក់ plus ក៏បានដែរអូខេប៉ុន្តែគេប្រើពាក្យ n ក៏បានដែរអត់អីទេអញ្ចឹង35 54គឺ89អញ្ចឹង30ឡើងគេថាម៉េច 30ណា 30គេលេខបើសិនជា20ឡើងគឺត្រូវមានត្រេមួយឬក៏ភាសាអង់គ្លេសហៅថា hyphen ហើយលេខ5ណា and 50ចាំណាឲ្យតែ TT ដឹងតែ20 30 40ខ្ទង់10ណា4 is 89ណា 89ចុះ29ជាមួយនឹង71 100ពេញហ្មងណា100ពេញអញ្ចឹង29 and 71ឃើញអត់ឲ្យតែមាន T គឺដឹងតែខ្ទង់10 is 100ណា is 100ចុះ letter D 83បូកជាមួយ14អញ្ចឹងក្លាយទៅជា97ណា97អញ្ចឹង83 and លេខ14 sorry is 97ឃើញអត់អូខេអញ្ចឹងនេះគឺតកតងជាមួយនឹងmodule 0យើងគឺមានតែប៉ុណ្្នឹងទេណាអាហ្នឹងគឺជា module ចាប់ដើមដំបូងហើយ module 1យើងរៀងច្រើនបន្តិចអញ្ចឹងហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូរបស់ Study Buddy ប្រចាំម្ដងទៀតយើងមានថ្នាក់រៀនភាសាអង់គ្លេសពេលល្ងាចពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះកម្រិត elementary បើអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាចចុះឈ្មោះរៀនជាមួយ Study Buddy បានអរគុណច្រើនអ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយ
Goodbye